តាមពិតខ្ញុំថែមនេះឲ្យមួយទៀតហើយខ្ញុំខ្លួនឯងខ្ញុំរាវដែរនឹងបិទភ្នែករាវគាត់ដឹងថានឹងស្អីគេដែរឲ្យទីមួយម៉ាត់មុននឹងបើក អឺដូចទូរស័ព្ទ ទូរស័ព្ទ OK បងប្អូនតែថាគាត់នេះចងកស៊ូអញញ៉ៃអត់ស្អាតចងបាញ់អត់កើតអីចឹងណាឥឡូវសម័យខ្លួនបានមកជួបហើយឥឡូវមានឲ្យជប់ទៅការហើយបញ្ជាក់នេះមានឲ្យជប់ទៅការសិន OK ទេហ៎ហ៎និយាយលឺមកអត់ដឹងដោយសារយើងចងកស៊ូថាចងកស៊ូអត់កើតអញ្ចឹងមានតែសម្រាប់ចិត្តថាឲ្យជប់សិនហើយហើយហ្នឹងហើយបងប្អូនខ្ញុំឲ្យគាត់ធ្វើការខ្ញុំចេះឲ្យលុយឲ្យកាក់ឲ្យគាត់ចាយអញ្ចឹងណាតែបើធ្វើអត់កើតយើងមិនឲ្យជប់អញ្ចឹងមានអីទេនេះគាត់ចងកស៊ូចងឲ្យអត់ស្អាតឥឡូវកន្លែងខែកន្លែងខែអញ្ចឹងណា OK ហើយមានអារម្មណ៍មិនសួរអារម្មណ៍ក្នុងចិត្តបើពេលឲ្យជប់អញ្ចឹងសួរអារម្មណ៍ក្នុងចិត្តនិយាយចេញមក ត្រង់គាត់ អត់សប្បាយចិត្តចង់ធ្វើដែរចង់ធ្វើតែខ្ជិលហ៎ ចង់ អត់ខ្ជិលទេ OK បើនិយាយទៅគាត់ចង់ធ្វើតែគាត់ធ្វើការស្អាតអញ្ចឹងយើងឲ្យឲ្យឈប់ OK បងប្អូនយល់យ៉ាងណាអញ្ចឹងដាច់ចកេះមួយបាទនេះខ្ញុំប្រេងលេងណា តាមពិតយើងមានអីឲ្យគាត់តិចតួចហ៎យើងបើកមើលខ្លួនឯងមើលនេះគេហើយយើងឲ្យសម្ភារៈតិចតួចទៅគាត់អញ្ចឹងណាសម្ភារៈតិចតួចមើលដកចេញមកដកចេញមកហើយពួកយើងលេងដោយទំនួលខុសត្រូវមុនណាលេងដោយទំនួលខុសត្រូវពេលដែលយើងលេងយើងទៅតាមតំបន់ស្ងាត់ស្ងាត់ចេះបាទអត់ចេះមានគ្រោះថ្នាក់ដល់ណាទេពេលដែលយើងលេងហើយ relax សម្រាប់គូក្បាលណាលេងដោយដោយល្អអញ្ចឹងការលេងរាល់ថ្ងៃយើងយើងលេងបែបហ្នឹងមិនថាគាត់ថៃទេគឺខ្ញុំបរៀនឲ្យលេងដោយទំនួលខុសត្រូវបាទវាអត់ឆ្ងាញ់អីនឹងសัตว์មួយម៉ាត់វាអត់ទាំងសบายអីនឹងបាញ់មួយហើយមានគ្រឿងទេណាអញ្ចឹងកន្លែងណាគួរជាជាឲ្យផុតហ្មងកុំឲ្យលេងហ្នឹងឥឡូវយើងមើលលើកមើលមានអីខ្លះ ខ្សែកង កងប៉ុន្មានកងមកកញ្ចប់អា10គ្រាប់អាហ្នឹងហើយគ្រាប់មកកញ្ចប់ហើយ OK ខ្ញុំឲ្យលុយគាត់តិចតួចអានេះឲ្យលុយតិចតួចទៀតពីលើអាហ្នឹងទៀតហើយអារម្មណ៍សប្បាយចិត្តទេ មកចិត្ត សប្បាយចិត្តយើងលឺបើចាប់សំនៀងសឹកបានសប្បាយចិត្តអត់ ស្វាយចិត្ត OK បងប្អូនគឺការដឹងឲ្យលុយឥឡូវមាននេះឲ្យថែមនេះទៀតតាមពិតខ្ញុំថែមនេះឲ្យមួយទៀតហើយខ្ញុំខ្លួនឯងខ្ញុំរាវដែរនឹងបិទភ្នែករាវគាត់ដឹងថាហ្នឹងស្អីគេដែរហើយគាត់ហើយចិត្តដឹងមិនដឹងស្អីគេហ្នឹង ដឹងដែរ មើលទីមើលឲ្យទីមួយម៉ាត់មុននឹងបើក អឺដូចទូរស័ព្ទ ទូរស័ព្ទឥឡូវទីឲ្យចំអានេះសម្ភារៈជាពីមកុំយូរពេកតែមួយម៉ាត់មកហើយអាងបើក ទៀម ជាពីជាពីឲ្យឲ្យពី3ដងហ្នឹង ស្អីស្អី ឥឡូវទីម្ដងទៀតមើល ទៀម គឺតិចតិចយកក្រែមបើអញ្ចឹងក្នុងចិត្តគេតែជាពីមទៀតវាមិនអាចជាពីមទៀតបើជាពីមឲ្យម្ដងណា ថាមានតែ បើជាពីមឲ្យទៀតកោជើងមក មានតែនេះអឺ ដុំឆក់ក៏មិនអីមិនជួនកាលមិនចប់ធំអញ្ចឹងវាមិនធំអញ្ចឹង ដុំឆក់នេះដុំឆក់ ទៅឥឡូវវាសិនទៅតាយើងមើលអូនមើលអស់គ្នាមើលអស់គ្នាអាយ៉ាអាយ៉ាមកស្អីតុកអេស្អីតុកទេនេះអាយ៉ាអាយ៉ាហើយយើងមើលអស់គ្នាអាយ៉ាដងកាពីមែន OK មើលដកមកយ៉ាស្រឡាញ់ទេ ស្រឡាញ់ អារម្មណ៍ពិតអារម្មណ៍ពិតមួយសិនអារម្មណ៍ពេលនេះមិនដែរ ស្វាយចិត្ត បាយចិត្តតិចតិចទេ បាទអើស្វាយចិត្តខាង តាមពិតដោយសារតាដងរបស់គាត់ចូលគ្រាប់ច្រើនហើយណាមួយវាអត់សូវស្រួលលេងខ្ញុំថែមនេះឲ្យមួយទៀតហើយខ្ញុំចេះតែឲ្យលុយឲ្យកាក់គាត់ចាយរហូតពេលដែលគាត់ធ្វើការហើយហ្នឹងហើយខ្ញុំដឹងថាគាត់ស្រឡាញ់អាស្រឡាញ់ហ្នឹងស្រឡាញ់ហ្នឹងខ្លាំងមែនអត់គាត់តែងតែសុំខ្ញុំចង់ទិញរហូតហើយខ្ញុំឲ្យគាត់នេះគឺដោយសារតាយើងខាងវិស័យហ្នឹងគាត់ស្រឡាញ់អាហ្នឹងបាទខ្ញុំឲ្យហ្នឹងទៅគាត់ក៏ប៉ុន្តែការដែលឲ្យលេងគឺទំនួលខុសត្រូវមិនមែនឲ្យលេងចេះតែលេងព្រាបដែរមែនទេរាល់ដងគឺលេងតាមប្រជុំជុំអត់បាញ់តាមណារាល់ដង បងបាញ់តាមវិស័យ យើងបាញ់ទៅតាមវាស្រែអញ្ចឹងវាមានអីគ្រោះថ្នាក់ទេនេះវាមានអីគ្រោះថ្នាក់នេះឃើញអត់បងប្អូនអញ្ចឹងមកខ្ញុំប្រាប់ហើយប្រាប់ទៀតមិនថាចាស់ឬក្មេងទេសូមផ្ដាំការលេងដោយទំនួលខុសត្រូវកុំឲ្យគេមើលងាយដល់អ្នកវិស័យខាងចាពីមព្រោះនេះវាជាកីឡាបាទប្រភេទនេះគឺជាកីឡាតែបើលេងឃ្លីភ្លើវាទៅជាអាហ្នឹងអីគេទៅជាអាវុធគ្រោះថ្នាក់ប៉ះពាល់ប៉ះពីដល់គេទៅជារបស់គ្រោះថ្នាក់វិញអញ្ចឹងជាក់ស្ដែងមួយរយៈនេះគឺវាមានរឿងរ៉ាវច្រើនមានរឿងរ៉ាវច្រើនវាទៅជារបស់នេះវាទៅជាអាវុធគ្រោះថ្នាក់វិញណាពេលដែលយើងលេងមិនមានការប្រុងប្រយ័ត្ននិងទំនួលខុសត្រូវខ្ពស់បាទអញ្ចឹងសូមប្រយ័ត្នបើមិនមានទំនួលខុសត្រូវកុំទិញលេងបាទហើយខ្ញុំក៏លក់ឲ្យដែរបើសិនជាលេងដោយគ្មានទំនួលខុសត្រូវហើយអរគុណច្រើនបងប្អូនដែលតែងតែស្រឡាញ់គាំទ្រខ្ញុំហើយខ្ញុំនឹងលេងហ្គេមចែកដងតិចទៀតហើយបងប្អូនជួយ like ជួយ comment សម្រាប់វីដេអូនេះបាទបើសិនជាបាន view ច្រើនហើយអាចធ្វើឲ្យខ្ញុំដាក់ដងឲ្យលេងណាដាក់ដងឲ្យលេងហើយអាចចែកដងទៅបងប្អូនសម្រាប់ការលេងណាហើយអារម្មណ៍ចុងក្រោយសូមអារម្មណ៍មួយថាមិនដែរអរគុណទៅដល់បងប្អូនមិនដែរដែលគាត់តែងតែជួយឲ្យយើងធ្វើការងាររាល់ថ្ងៃហ្នឹង គុណដល់បងប្អូនដែរជួយកំងទៀមច្រើនច្រើនហើយនឹងខ្សែច្រើនច្រើនបានខ្ញុំចូល OK អញ្ចឹងការងាររបស់គាត់គឺធ្វើស្អាតបងប្អូនដែលយកទៅគឺឃើញហើយគឺគាត់ធ្វើការយូរហើយអញ្ចឹងគាត់ធ្វើស្អាតអត់ឆិនឆៃទេហើយរបស់តែឆិនឆៃក៏ខ្ញុំឲ្យស្រាយវិញហើយខ្ញុំត្រួតពិនិត្យទាំងអស់មុននឹងចេញទៅហើយបាយវ៉ាន់របស់ខ្ញុំធានានឹងគុណភាពបើសិនជាយកទៅអត់ល្អដូរយកលុយវិញណាខ្ញុំធានាទាំងសេវាកម្មនិងគុណភាពជូនហើយសម្រាប់ការងារបាទគឺគាត់ជួយខ្ញុំច្រើនដោយសារខ្ញុំធ្វើម្នាក់ឯងគឺអត់ទាន់ទេសម្រាប់បងប្អូនធ្វើអត់ទាន់ទេបាទជាពិសេសគឺការចងកស៊ូនឹងហ្មងវាវាអត់ទាន់អញ្ចឹងបងប្អូនអរគ្នាបាទអរគុណសម្រាប់ការទស្សនាវីដេអូនេះអរគុណច្រើន bye bye ចម្ពាមខ្មែរ bye bye.